Hello, hello បងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃនេះខ្ញុំនឹងស្លកកូព្រោះអីពួកយើងខានញ៉ាំស្លកកូយូរហើយឥឡូវនេះឥឡូវខ្ញុំអឺមិនបាច់និយាយឈ្មោះទេបងប្អូនស្គាល់ខ្ញុំហើយណា YouTube ណាគេស្គាល់ហ្នឹងឯង ឥឡូវចាំខ្ញុំនឹងអឺស្លកកូឲ្យបងប្អូនមើលហើយនឹងយើងចាប់ផ្ដើមចូលថ្មីណាបងប្អូនជួយ like and support and អឺឲ្យខ្ញុំចបានចូលមានភ្ញៀវមានអ្នកអឺមើលផងឥឡូវខ្ញុំនឹងស្លកកូឲ្យបងប្អូនមើលមើលឆ្នាំង ចាំមើលឆ្នាំងស្លកកូ គេថាយើង នេះឆ្នាំងស្លកកូគ្នាទៅប្រហែលអ្នកទេបងប្អូននេះ channel នេះយ៉ាហ្នឹងហើយឥឡូវខ្ញុំកូរឲ្យមើលមិនទាន់ដាក់ស្លឹកទេណាចាំបង្ហាញស្លឹកមកនេះ ឡាប់ត្រោកគេណាមកមក ស្លឹកកត្រោកមានអីសពទាំងអស់យ៉ាក្លននេះឆ្នាំងសម្បើមហើយយ៉ានៅខ្ញុំនៅ Las Vegas បងប្អូននៅ USA Las Vegas កន្លែងគេដើរលេងណាមិនបាច់និយាយអង់គ្លេសទេនិយាយតែខ្មែរខ្មែរឥឡូវហ្នឹងយើងមានលហុងមានលពៅហើយនឹងស្លឹកម្រុំស្លឹកម្រុំបងប្អូនសัตว์លហុងចាហើយនឹងស្លឹកនេះស្លឹកដូចស្លឹកច្រេះយើងអញ្ចឹងណា ស្លឹកងប់ ហើយនឹងស្លឹកអុកហ្នឹងហើយនេះច្រើនមុខ តាលប៉ាំង ចាមានផ្កាលពៅមានផ្សិតមានលហុងមានដល់ត្រប់ញងហើយនឹងអឺនេះលហុងខ្ញុំអត់តន់ដាក់វាឆាប់ផុយដល់អញ្ចឹងហើយយើងនឹងចាប់ផ្ដើមធ្វើអឺបន្តិចឲ្យបងប្អូនមើលថានេះជាសឡកកូរបស់ខ្មែរដែលខ្មែរយើងតែងតែចូលចិត្តញ៉ាំគ្រប់គ្នាហូបគ្រប់គ្នាហ្នឹងណាចាស់ចាស់ចំនួនចំនួនហ្នឹងណាហើយអ្នកអ្នកមើលបើថតអត់ ឥឡូវហ្នឹងខ្ញុំនឹងនឹងមានអ្នកថតឲ្យកន្លែងខ្ញុំធ្លោខ្ញុំកកោកោសរមើលមួយឆ្នាំងឆ្នាំងធំហ៎បងប្អូនណាឆ្នាំងធំហ៎ហើយមើលបន្លែណាគ្រប់មុខឃើញទេមាន4 5 6មុខហើយនេះមានត្រប់ញងហើយនឹងលំពៅ នេះ ចា មរុំនេះស្អីគេ អឺស្លឹកច្រេះ ស្លឹកជ្រេះហើយ សិត សិតហើយនឹងលហុង ចា ហើយអាស្លឹកងប់ហើយនឹងផ្កានេះផ្កាលពៅ កាលពៅ ហ្នឹងហើយ គ្រប់មុខណា អានេះនេះ ហើយអ្នក ម្ចាស់ម្ចាស់ ហើយអ្នក ម្ចាស់អ្នក YouTube ម្ចាស់អ្នក YouTube អានេះអ្នកខុក សេរីធុសេរីធំម្ចាស់ YouTube លើកទី1ផងដែលខ្ញុំអត់ដែរចូល YouTube ទេបងប្អូនតែឥឡូវហ្នឹងខ្ញុំមានបងគាត់ជួយខ្ញុំឲ្យចូលហើយខ្ញុំនឹងធ្វើអ្វីៗខ្ញុំនឹងឲ្យបងប្អូនតាមតាមតាមមើលខ្ញុំតែខ្ញុំធ្វើល្អដែរអត់ហើយតែខ្ញុំធ្វើត្រូវល្អអត់ជួយប្រាប់ខ្ញុំផងណាជួយ support ផងអរគុណបងប្អូនណាចាំជួបគ្នាbye bye. Love you all. បាទ។